សំណាងហើយដែលជោគជ័យបងទិញកាបូបដែលអូនចង់បានឲ្យហើយណា រសៀលនេះបងនឹងឲ្យចាចាមកសាកល្បងឡាយចាចាការឡាយបន្ទាប់ពឹងលើនាងហើយ ចាចាបង្ហាញសមត្ថភាពពិតឲ្យគេឃើញឲ្យគូវឹងដឹងថាគ្មានគេក៏មិនស្លាប់ដែរផែនដីនៅតែបន្តវិលបងឲ្យឈៀងបងស្រីស៊ូមីខ្ញុំធ្លាប់ឆ្លងកាត់ការងារធំមកហើយរឿងតូចតាចបែបនេះនេះចាចាអីចឹងសាកឡាយសាកល្បងបន្តិចទៅប្រញាប់ធ្វើអីចាចាជួយការងារច្រើនត្រូវតែអញ្ជើញគេញ៉ាំអាហារសិនកុំបារម្ភអីបងឲ្យឈៀងមនុស្សអាជីពធ្វើការងារអាជីពខ្ញុំមិនបាច់សាកល្បងទេ អីចឹងក៏បានមីស៊ុបជូរហរហាងនេះឆ្ងាញ់ថ្ងៃក្រោយមកញ៉ាំរាល់ថ្ងៃបាន ម្ចាស់ហាងចិត្តល្អឲ្យច្រើនទៀត នោះមិនមែនជាថៅកែគូដែលចេញទៅរកស៊ីម្នាក់ឯងទេយ៉ាងម៉េច រកបានលុយហើយនាំប្រពន្ធមកញ៉ាំមីនឹងកែឬមួយចេញពីខ្ញុំហើយរកលុយមិនបានឈប់រួមការងារគ្នាហើយកុំធ្វើដូចស្ត្រូវអីស៊ូមីកុំប្រកាន់គេពេក ទៅញ៉ាំបាយទៅគូមិនបានធ្វើខុសអ្វីចំពោះពួកយើងទេខ្ញុំត្រូវតែនិយាយតើមានបញ្ហាអី គូហ្វឹងធ្វើរឿងថោកទាបបែបនេះមិនឲ្យខ្ញុំនិយាយបានមែនទេ ឃើញទេចាចារបស់យើងធ្លាប់ឡាយជាមួយតារាល្បីខ្លាំងជាងអ្នកឡាយខ្លះរាប់ពាន់ដង អ្នកឡាយខ្លះគិតថាខ្លួនឯងខ្លាំងតាមពិតគឺអាស្រ័យលើលុយដែលឲ្យឈៀងចំណាយទៅទិញតំណែងទេស៊ូមីកុំប្រកាន់មនុស្សថ្នាក់ទាបបែបនេះអីមនុស្សមកពីស្រុកស្រែទោះមានសមត្ថភាពខ្លះក៏មិនអាចប្រៀបនឹងខ្ញុំបានដែរ ខ្ញុំឆ្អែតហើយយើងត្រឡប់ទៅវិញចុះយ៉ាងម៉េចខ្លាចគេនិយាយចំមែនទេបើថ្ងៃក្រោយឡាយលក់មិនដាច់កុំមកយំអង្វរពួកយើងវិញណា គូកុំប្រកាន់អីបងថ្លៃស្រីគាត់មាត់អត់គិតមិនមែនមានចិត្តនាអាក្រក់ទេ ខ្ញុំមិនបានប្រកាន់ទេអឺឈៀងតើបងនៅខាងណាហេតុអ្វីត្រូវទៅសុំគេរាប់អានទាំងគេមើលងាយ គូចេញទៅហើយក្នុងចិត្តបងនៅតែមិនស្រួលហាក់មានអារម្មណ៍មិនល្អ ទៅចុះទៅញ៉ាំបាយទៅថ្ងៃនេះត្រូវអរគុណចាចាជាអ្នករួមចំណែកធំរបស់យើងមិនជួយគ្នាសង្ស័យមិនដឹងជួយអ្នកណានៅគិតពីរឿងអឺឈៀងមែនទេ កាន់នីឡាយរបស់អឺឈៀងខ្ញុំចំណាយពេលមួយឆ្នាំទើបបង្កើតបានចាចាហាក់ដូចជាលួចចម្លងស្ទីលខ្លះមក កាន់នេះនោះប្រហែលខូចក្នុងដៃនាងហើយភ្លេចវាទៅ ពេលចេញមករកស៊ីឯងហើយអឺឈៀងប្រើអ្នកណាក៏មិនតាក់ទងនឹងយើងដែរខំធ្វើការងាររបស់យើងឲ្យល្អទៅ អឹមខំប្រឹងរស់ក្នុងជីវិតដែលខ្លួនចង់បានបងគូលោកចៅមីងតៅម្ចាស់ទីផ្សារសម្លៀកបំពាក់មកជួបចង់សហការជាមួយបងអ្នកឡាយល្បីគូ ឬគេឈ្មោះយូរហើយមិននឹកស្មានថាអាចអញ្ជើញបងមកជួយលក់បានពិតជាកិត្តិយសណាស់ឬអ្នកផ្ញើអីវ៉ាន់ប្រាប់ថាជាបងខ្ញុំក៏ប្រញាប់មកជួបភ្លាម សុទ្ធតែជាគេឈ្មោះបោកប្រាស់ទេ លោកចៅសរសើរពេកហើយខ្ញុំជាមនុស្សយូរឆ្នាំក្នុងវិស័យនេះរឿងក្នុងវិស័យសម្លៀកបំពាក់ខ្ញុំដឹងអស់បងជួយឲ្យឈៀងមួយឆ្នាំលក់បាន30លានប្រាក់ចំណេញ6លានក្នុងរង្វង់នេះអ្នកណាមិនដឹងនេះគឺក្នុងករណីមិនចំណាយលុយទិញតំណែងផងណាបើចំណាយលុយទិញតំណែងទិន្នន័យច្បាស់ជាមិនធម្មតាកាលពីបុណ្យចូលឆ្នាំបងក៏បានជួយរោងចក្រលក់ដែរលក់ដាច់កើនឡើង7ថ្ងៃជាប់គ្នាម្សិលមិញលក់បានលើស1លានទៀតលោកលីសប្បាយចិត្តណាស់ លោកចៅមកទីនេះដើម្បីសរសើរខ្ញុំមែនទេនិយាយរឿងការងារត្រង់ចុះ អ្នកឡាយគូពិតជាត្រង់មែននិយាយតាមត្រង់ទៅឆ្នាំនេះអាវរោមសត្វលក់មិនសូវដាច់ចិត្តចប់ចូលឆ្នាំហើយនៅសល់ទំនិញតម្លៃរាប់លានក្នុងដៃធ្វើឲ្យខ្ញុំពិបាកបង្វិលលុយខ្ញុំសាកគ្រប់វិធីហើយបញ្ចុះតម្លៃក៏មិនសូវបានផលទើបចង់រកអ្នកឡាយល្បីជួយលក់ ទំនិញនេះប្រញាប់លក់ចេញមែនទេខ្ញុំព្រមខាត់ខ្លះចំណេញបែងចែក8ទល់2តែត្រូវចុះកិច្ចសន្យាភ្នាល់ ក្នុងមួយខែបើលក់មិនដល់10លានត្រូវសង3ដង មិនដឹងថាអ្នកឡាយគោហ៊ានទទួលទេ ប្រាក់ចំណេញអាវរោមសត្វប្រហែល15បែងចែក7 ទំនិញនេះយ៉ាងហោចណាស់ក៏ចំណេញ1លាន2សែន បើចាញ់ល្បែងនេះត្រូវសងបំណុល3លានការឡាយមានតម្រូវការខ្ពស់ការលក់មិនមែនជាបញ្ហាតែបញ្ហាគឺ ចិត្តមនុស្សលោកចៅកិ កិច្ចសន្យាខ្ញុំអានហើយត្រូវបន្ថែមលក្ខខណ្ឌលើកលែងទំនួលខុសត្រូវកិច្ចសន្យាអ្វីទៅក្នុងរយៈពេលលក់បើមានការសងទំនិញដោយចេតនាអាក្រក់កិច្ចសន្យានេះនឹងមុខគិតតែប្រាក់កម្រៃការលក់ពិតប្រាកដលោកចៅខ្ញុំធ្លាប់ចាញ់បោកកិច្ចសន្យាហើយដូច្នេះត្រូវតែសរសេរឲ្យច្បាស់បើខ្ញុំឧទាហរណ៍បើលោកចៅជួលមនុស្សឲ្យមកសងទំនិញនៅចុងបញ្ចប់ដើម្បីឲ្យខ្ញុំលក់មិនសម្រេចគោលដៅការខាតបង់នេះគឺយើងមិនទទួលខុសត្រូវទេខ្ញុំមិនធ្វើរឿងថោកទាបបែបនេះទេកែតាមបងចុះហើយបើលក់ដាច់ខ្ញុំនឹងចុះកិច្ចសន្យាហាការរយៈពេលវែងជាមួយបងភ្លាមនោះមិនមែនលោកចៅពីទីផ្សារសម្លៀកបំពាក់ទេខ្ញុំតាមសុំសហការជាមួយគាត់យូរហើយគាត់មិនខ្វល់ពីខ្ញុំសោះមិននឹកស្មានថាគាត់មកដល់ទីនេះដើម្បីសុំឲ្យគូជួយគូចេញពីខ្ញុំទៅជីវិតកាន់តែល្អប្រសើរមិនដឹងថាចាចាអាចប្រៀបនឹងគូបានឬអត់ទេអ៊ីឈៀងកំពុងធ្វើអីចាចាចិត្តឡាយហើយមកមើលទាំងអស់គ្នាមកហើយចាចាមានទំនុកចិត្តទេពេលខ្ញុំឡាយជាមួយតារាល្បីខ្ញុំរៀនបានស្ដាយអន្តរជាតិការឡាយបែបនេះខ្ញុំគ្រប់គ្រងបានស្រួលហើយតម្លៃពួកបងដាក់ទាបពេកមិនចំណេញទេខ្ញុំណែនាំឲ្យឡើងតម្លៃទ្វេដងសិនចាំបញ្ចុះតម្លៃពួកអ្នកទិញល្ងងនោះគ្រាន់តែឃើញចុះថ្លៃក៏ទិញចាចាពិតជាខ្លាំងមែនលើសគូវឹងឆ្ងាយណាស់សាក់មើលសិនទៅតម្លៃខ្ពស់បែបនេះអាចលក់ដាច់មែនទេល្អអ៊ីចឹងខ្ញុំនឹងឲ្យពួកបងឃើញពីបច្ចេកទេសលក់ពិតប្រាកដហេតុអ្វីដូរអ្នកឡាយចុះគូទៅណារបស់គូអាចទុកចិត្តបានគាត់រើសរបស់មកចត់ណាស់អ្នកទាំងអស់គ្នាអប់រំសត្វថ្មីតម្លៃ1299ថ្ងៃនេះបញ្ចុះតម្លៃ20សម្រាប់100អ្នកដំបូងបន្ទាប់មកនឹងត្រឡប់តម្លៃដើមអ្នកណាត្រូវការមិនលេខ1មកឃើញទេធ្វើតាមខ្ញុំមិនមានបញ្ហាអ្វីទេគ្មានគូយើងក៏ធ្វើបានដូចគ្នាខ្ញុំប្រាប់ហើយថាចាចាធ្លាប់ឡាយជាមួយតារាល្បីខ្លាំងជាងគូវឹងរាប់ដងមានតែបងទេដែលចាត់ទុកគេជាមនុស្សសំខាន់ហាហាសូមទោសអ្នកទាំងអស់គ្នាខ្ញុំឃើញការគាំទ្ររបស់បងប្អូនហើយអ្នកខ្លះសូមឲ្យបន្ថែមទំនិញខ្ញុំអាចប្រាប់បានថាអស់ពីស្តុកហើយដើម្បីជាការដូរជូនបងប្អូនខ្ញុំនឹងតាក់ទងរោងចក្រសូមបន្ថែមទៀតបានហើយនេះជាអាវរោមសត្វដែលមានគុណភាពល្អនិងតម្លៃធូរថ្លៃបំផុត399អាចទិញបានដោយមិនបាច់គិតបើទំនិញខុសពីអ្វីដែលខ្ញុំពាក់បោះវាចោលចុះខ្ញុំនឹងសងលុយជូនវិញមិនកុហកអតិថិជនទេថ្ងៃនេះលក់តែមួយដងទៀតនឹងចុះឡាយហើយលក់បាន1លាន1សែនក្នុងមួយដងមិនប៉ុន្មានថ្ងៃនឹងលក់អស់ហើយទំនិញលោកចៅគុណភាពល្អតម្លៃក៏ថោកទិន្នន័យនេះមិនខ្ពស់ទេបងគូចាចាដែលឲ្យឈៀងជួលមកឡាយលក់បាន3លានកំពុងតែអួតអាងហើយអ្វីណាចាចាខ្លាំងដល់ថ្នាក់ហ្នឹងមិនមែនជាទំនិញដែលលោកវាងឲ្យឈៀងជួយលក់ទេមែនហើយគឺទំនិញនោះឯងគេដំឡើងតម្លៃទ្វេដងនៅតែលក់ដាច់ពិតជាខ្លាំងមែនកាន់នេះដែលបន្សល់ទុកឲ្យឈៀងច្បាស់ជាខូចអស់ហើយហេតុអ្វីទិន្នន័យឡាយមានបញ្ហាអ្វីមែនទេកាន់នេះនោះជាអតិថិជនចាស់ដែលខ្ញុំធ្លាប់រកពួកគេរើសគុណភាពខ្លាំងណាស់ចាចាប្រើទំនិញកូពីថ្នាក់តែផ្ញើឲ្យគេវិញជាថ្នាក់ពួកគេច្បាស់ជាសង្វិញច្រើនធ្វើឲ្យកណីធ្លាក់ចុះការឡាយសំខាន់បំផុតគឺភាពស្មោះត្រង់កុំឲ្យខុសជាមួយអតិថិជនចាស់ចាចាដើម្បីប្រយោជន៍ប្រើទំនិញថោកបោកអតិថិជនចាស់វានឹងធ្វើឲ្យបាត់បង់អតិថិជនរហូតប៉ះពាល់ដល់ប្រព័ន្ធជួយផ្សព្វផ្សាយរបស់វេទិកាគ្មានអ្នកណាជួយបានទេខ្ញុំដឹងថាបងស្ដាយកណីនោះព្រោះបងខំថែរក្សាយូរមកហើយតែមនុស្សត្រូវតែចេះបោះបង់ខ្លះគ្មានអ្វីល្អឥតខ្ចោះគ្រប់យ៉ាងទេមែនទេបានហើយរៀបចំផ្ញើទំនិញជូនអតិថិជនទៅបងអើឈៀងខ្លាំងណាស់លក់បាន3លានក្នុងមួយដងល្បីពេញបណ្ដាញហើយសរសើរពេកហើយចុះគូទៅណាខ្ញុំចង់អរគុណគាត់ពីមុនបារម្ភថាគាត់រើសអើងមិនព្រមលក់ឥឡូវទំនិញទាំងនេះលក់ដាច់អស់ហើយខ្ញុំធូរទ្រូងណាស់គូហ្វឹងនឹងយើងបណ្ដេញចេញយូរហើយលើកនេះគឺចាចារបស់យើងទេដែលលក់ដាច់ឲ្យលោកវាងចាចារបស់យើងលក់បាន3លានខ្លាំងជាងពួកបោកប្រាស់ដែលពឹងលុយទិញតំណែងលក់បានត្រឹមតែប៉ុន្មានសែនទៅទៀតខ្លាំងជាងឆ្ងាយណាស់ខ្ញុំឡាយលក់ដោយស្មោះត្រង់មិនបោកប្រាស់លក់បានតិចជាច្រើនជាលុយស្អាតស្អំរកស៊ីឲ្យបានយូរអង្វែង មិនបានគឺមិនបានហេតុអ្វីរកលេសច្រើនម្លេះ ខ្ញុំឃើញថាបងអត់សមត្ថភាពទេមានសមត្ថភាពឬអត់មិនមែនអាស្រ័យលើនាងទេគឺអាស្រ័យលើអតិថិជនស៊ូមីគូមិនដែលនិយាយដើមឲ្យឈៀងមួយម៉ាត់ហើយថែមទាំងព្រមានពីទំនិញคล้ายៗឲ្យពួកនាងទៀតផ្ទុយទៅវិញពួកនាងនៅតែបន្តមើលងាយគេគូមិនបានជំពាក់អ្វីពួកនាងទេគឺពួកនាងទេដែលជំពាក់គេសូមកុំនិយាយបែបនេះទៀតចាំទុកថាមនុស្សធ្វើអ្វីស្ថានសួគ៌មើលឃើញទាំងអស់ពេលវេលានឹងផ្ដល់ចម្លើយយើងទៅចុះលោកលីកំពុងរងចាំទៅចូលរួមពិធីអបអរជ័យជំនះស្ត្រីមេផ្ទះម្នាក់ចេះមកអួតអាងដាក់ខ្ញុំដែរខឹងដល់ហើយកុំខឹងអីមនុស្សក្រីក្រចេះតែរក្សាភាពថ្លៃថ្នូរមិនចេះដាក់ខ្លួនចំពោះអ្នកខ្លាំងទេកុំប្រកាន់ពួកគេអីបងគូរឿងអំបញ្ញមិញខ្ញុំឃើញអស់ហើយអើឈៀងលើកនេះប្រហែលខាត់ធ្ងន់បងមិនគិតជួយគេបន្តិចទេមិនជួយទេខ្ញុំនិយាយអ្វីដែលគួរនិយាយអស់ហើយនិយាយច្រើនទៅវារំខានគេធ្វើការងារខ្លួនឯងឲ្យល្អទៅត្រូវហើយមនុស្សមិនគួរព្យាយាមជ្រៀតជ្រែកវាសនារបស់អ្នកដទៃទេបងគូស្ដាប់បងចោះរឿងឲ្យឈៀងបងគុំទៅពាក់ព័ន្ធឲ្យសោះមានរឿងអីតាមដំណឹងច្បាស់ការឲ្យឈៀងកំពុងជួបបញ្ហាធំ